ចេះប៉ាន់ឌៀដែរអូទៅរៀនឌៀពីណាមកមិនចេះប៉ាន់ឌៀខ្ញុំទៅស្រុកប្រាំងណាហ្នឹងហើយទៅដល់ខាងក្រុមហ៊ុនអានឯងក្រុមសមាគមឌៀគេមកទទួលអូគេមកទទួលបងឯងហ៎បាទទួលហ្នឹងឯងទទួលខាងណែសមាគមប្រធានសមាគមខ្មែរឈ្មោះថៃក្រមមកថៃក្រមអុយដល់គាត់ស្វឹងគាត់គាត់អួតហ្មងអួតរៀនទៅឥណ្ឌា3 4ដងហើយខ្ញុំចេះកេះថាខ្ញុំដែរទៅទៅអូមិនបាច់ទេអួតអួតជួយដល់ពេលនេះឥណ្ឌាគេលេងហ្មងភ្លេងគេចាញ់មកទឹមជ្រុកទឹមជ្រុកទឹមជ្រុកខ្ញុំណែលេបទឹកងាត់ហ្មងកណ្ឌាស្គរអញ្ចឹងហ្នឹងហើយឮសូកទឹមជ្រុំស្អាប់ថ្ងៃចេះជាងឥណ្ឌាអត់ចេះផងហ្នឹងខ្ញុំចេញទៅហ្មងអូដូចគេមិនអញ្ចឹងអូដូចគេមិនអញ្ចឹងរំដូចគេយានីតាភូតាយាយទៅណាមិនក៏ភូតាយានីម៉ាតលីទីអត់អីស៊ីស៊ីអាចគោម៉ាម៉ាម៉ាគោយំម៉ានវាឡើងរំទាំងអស់គ្នាគេថាភាសាគេហើយស្អាតឈៀងទៀតហើយស្គរគេស្អាតទៅខ្ទឹមជ្រុកខ្ទឹមជ្រុកខ្ទឹមជ្រុកពូឌីតមីនមីនឌីតពូជើងត្រង់ធ្លុពូពីលើមីងដុសពូកពីងមីងបន្ទោសពូឥណ្ឌានេះខុសពីឥណ្ឌាគេឥណ្ឌាឲ្យខ្មែរស្ដាប់បានហើយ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 គេអាចដេញឲ្យបងឯងច្រៀងទៀតហ្នឹងហើយអូច្រៀងទៀតសែងឥណ្ឌាទៀតហ្មងសែងឥណ្ឌាដល់ទៅពេលនេះទៅនឹកគុណព្រះលេងធွာសូនមុនបណ្ដោយស្អីគេធွာសកេកម្មេចារុបេគិរីសិខាឡាតដេចន្ទលខេវិមានណេទីពេរដ្ឋេចកិមេករុវណកហណេរួមទាំងអស់គ្នាមិនយ៉ាងដែរតែពេលអញ្ចឹងរួចខ្លួនមកពេលបាទរួចខ្លួនមកពេលពួកកាត់គេច្រឡំភាសាឥណ្ឌាដែរបាទហ្នឹងហើយឥណ្ឌាមានពាក្យខ្លះដូចខ្មែរយើងអដូចជាអស្ចារអស្ចារណែបើយើងសរសេរជាភាសាបាលីអច្ឆរិយៈឲ្យដល់ឥណ្ឌាប្រែមកអច្ឆាអច្ឆាល្អណាស់អច្ឆាហ្នឹងហើយយើងនេះស្អុយចង្អោអច្ឆាណោះហ្នឹងហើយអច្ឆាតែភាសាឥណ្ឌាគេល្អបងល្អល្អណាស់ហ្នឹងល្អណាស់អច្ឆាអច្ឆាហ្នឹងហើយហ្នឹងដល់យើងណេះធំខ្លាណាត់បានតែឃ្លានមិនគុំស៊ីដែរអេដាក់ខ្ទឹមច្រើនដូចអត់អីហ៎នេះគុំនិយាយដល់ហ្នឹងបើបើថាភាសាឥណ្ឌាចាំឥណ្ឌាទៅទៅរកស្អីនៅហ្នឹងតាមពិតអច្ឆារយៈហ្នឹងណាយើងធ្លាប់បើហ្នឹងព្រោះមានភាសាបាលីហើយនឹងណែភាសាខ្មែរយើងនឹងជួនកាលយើងក៏និយាយភាសាបាលីភាសាសំស្ក្រឹតដែរចាបានដូចគ្នាហ្នឹងហើយយើងគិតមើលទៅបើនិយាយពីប្រវត្តិឥណ្ឌាហ្នឹងគឺយើងនឹងកូនចៅឥណ្ឌាទាំងអស់អឺប្របាទហ៊ុនទៀនដែលបានមកពនាងលីវជីសោម៉ាស្ដេចស្រីរបស់យើងហ្នឹងហ្នឹងដបងផុតហើយចាចាកាលហ្នឹងដូចយើងអត់មានខោអាវស្លៀកពាក់ទេហើយប្របាទហ៊ុនទៀនហ្នឹងក៏កាលមុនហ្នឹងមហាសាគរប្រទេសយើងហ្នឹងហ្នឹងហើយបាទអញ្ចឹងគាត់យកសពៅហ្នឹងមកក៏មានណែប្រែហូលប្រមួងអីចឹងណាដល់យកមកឃើញពនាងលីវជីហ្នឹងស្អាតហ្នឹងក៏ចែចង់ត្រូវគ្នាទៅក៏យករបស់ប្រែហ្នឹងឲ្យខ្មែរខ្មែរយើងរុំចេះស្លៀកពាក់ទៅអូឃើញសិតតែមានប្រវត្តិណោះបាទហើយដល់ក្រោយឡើងហ្នឹងក៏បង្រៀនឲ្យខ្មែរនឹងមានអក្សរបានខ្មែរនឹងយើងមានអក្សរនឹងមានអក្សរសំស្ក្រឹតផងមានអក្សរបាលីផងដោយគេយកមិនគេថាណែព្រះពោធិសត្វនឹងមិនត្រាស់ដឹងនៅប្រទេសឥណ្ឌាសម័យនេះចាចាព្រះសិទ្ធិព្រះសិទ្ធត្ថហ្នឹងអូយចាប់ងាយអាយុប៉ុន្មានគាត់ដឹងច្រើនម៉េចអាមិនដឹងម៉េចខ្ញុំបួសខ្ញុំរៀនណាអូអញ្ចឹងមកដល់ពេលហ្នឹងយកអក្សរនឹងមកដើម្បីឲ្យមានអក្សរខ្មែរអុយដល់អញ្ចឹងទៅសពៅហ្នឹងក៏វាលិចអុយអាសក់ហ្នឹងគេຕົកដោយសក់ទៅហើយតួហ្នឹងຕົកដោយតួហើយសង្យោគសញ្ញាហ្នឹងຕົកដោយសង្យោគសញ្ញាហើយនឹងជើងហ្នឹងຕົកដោយជើងអុយតែដល់ឲ្យមកខ្មែរគឺមានគ្រប់ហើយផ្សំអស់ហើយមានសង្យោគសញ្ញាមានបច្ចណៈសញ្ញាមានណែភុញជណៈជួរណែជើងមានស្រៈអេមានស្រៈអីអញ្ចឹងទៅអូហ្នឹងហើយមានស្រៈពេញតួទៅចាចាដល់ពេលលិចអស់ទៅក៏អោបតាមកកេះហ្នឹងសម្រាប់យកមកឲ្យខ្មែរចាអុយដល់ពេលអញ្ចឹងទៅក៏រតេរតាអញ្ចឹងទៅវាមហាសាគរហ្នឹងមានលាវមានថៃអញ្ចឹងណាអូហ្នឹងហើយដល់អណ្ដែតទៅថៃនោះខ្លះទៅអណ្ដែតទៅលាវនោះខ្លះទៅដល់លាវនោះបានតែសញ្ញោគសញ្ញាហើយនឹងជើងក្រោមអូហុយដល់ពេលថៃនោះ
บ้านตะตัวซออดมีนสอลิงบ้านไหนยังเคยยังนับปิงยังนับปิงแต่อามีนเชิงมีนมีนตะมีนไอมาจับนางไงนางไงยังมันไทยมีนตะเชื่อมีนตะตัวซอได้อดมีนสออดมีนเชิงอดมีนสอตีจังแค่หายตั้งเหงาแล้วจังอันยมลือเก่งยัยได้ดิมันเขาดังเธอไหมจ้ยัยตามแกได้ยี่ยังเจปีเกี่ยมาอ๋อยังเป็นตาตราดังบัตราดังประปุตปัตหายนางไงมานางไงบ่มือบ่ดังทายยังนั่งมาคลายแต่เจียประปุตนะเนาะนางไงบ่ดังมันปราบก็มันเกินจ้าเธอปราบแต่จังการโคนๆข้างกลางก็เนี่ยมันดังได้ตามปัตเตอร์กินยีเลงก็มันดังได้นะจ้าจ้าปัตเตอร์มีนกระไรคลาดได้วิหารซ้อมให้ซ้อมพอได้นะยังก็มันดับประการถ้าเต้าตะเมียนจังเวียมแมนตีโอ้ยยังดังสลับประมาณต่อหายเวียประมาณปอนชนะหมายมวนตอนไงแน่น้องนางไงบ่าบ่ปุตเกี่ยวปุตสักการะยุเวียปีปอนปรามรอยเชียงวสาย